ឬដប់នាក់តប៉ុណ្ណឹងចុះបើយើងមកកើតព័ត៌កិច្ចដូចសម្រាប់យើងនៅទីនេះយើងបើកើតព័ត៌កិច្ចមានរៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យយើងមានសកម្មភាពលោតមានកិលាបាល់ទះហើយចឹងអ្នកដែលព័ត៌កិច្ចបាល់ទះយើងប្រាប់អំពីនិមិត្តហេតុអីយើងបើកើតបាល់ទះអ្នកបង្កើតបាល់ទាត់ហើយបង្កើតក្រុមកុមារទៅតាមភូមិ7 8ភូមិអ្នកដាំក្រុមជំនុំយើងបើកើតព័ត៌កិច្ចស្រីយើងបើកើតអ្វីទៅតាមមជ្ឈដ្ឋ
ban away mau wing tam ya sikha sala nung a ti o thavika ke oi rưng sambai teh samna ai nyom ket tha mon ku teu da sa jeung bat bong attapheap hai robiep khnyom nyom pe na mien sikha sala phseng phseng nyom suor hai chung pe dai sikha sala nyom suor nyom voh veng chmuoy nung neak dak nom ta sikha sala ni chum aich chu neak dak nom ban ba chang nyom aich chu neak dak nom teu wing tae mdaong ni chi robiep khnyom samlo mot teak lok ro ompi follow up or ka sur sok ta lok ru ta ne rat thmai ma leng chi lok ti 1 ta lok ru mien propon ka lok ru mien yutisah ta mai tva ai da mai nong kwat rob ot chi lok ti 2 ha jeung pe khoeng ne thmai ma jeung mien krom ka ngia jeung mien kro krom ka ngia 4 5 ne jeung te 10 ne ai oi ta khoeng ne thmai rư ko ne da chumnua ton ksoy rư ko kwat mau ăn pi bay sập đá, cứ cầm cang như nó quạt tới chấm nai, bây giờ cùi nó còn cầm như nôm su sọc tục quạt, thầy lực thực chất quạt tam rụp biệp, tam rụp biệp mui để quạt mình chạm à rầm thầy dương nó lực thực chất quạt thầy quạt ao quạt từ từ là rầm lọ chấm mui nó cầm như nôm nít chi rụp biệp mui, hai tòa mắc cầm cang như nó quạt như vậy hai quạt thưa thà, ô xong lại thu sạm mui, thầy tiền là nai chẳng á, nó su tiền tôi như tam cầu, nó pe nó ពេលសប្តាហ៍ក្រោយអីចឹងទៅយើងមើលតើអត្ថភាពមួយណាដែលគាត់កំពុងតែចង់ដឹងអំពីព្រះយេស៊ូវខ្លាំងអីខ្លាំងអញ្ចឹងក្រុមការងារគាត់ចុះទៅគាត់ចុះទៅអញ្ចឹងខ្ញុំកាលខនណាយើងប្រាប់គាត់របៀបធ្វើថាខ្ញុំជិះកាត់នឹងហើយគឺខ្ញុំក៏ឈៀងចូលលេងមួយផ្លែតខ្ញុំហ្នឹងហើយឮថានៅភូមិហ្នឹងអីចឹងហើយឈៀងចូលមួយផ្លែតហើយសួរគាត់អំពីអ្វីដែលថ្ងៃអាទិត្យមានអារម្មណ៍មិនដែរហើយចឹងទៅនេះជារបៀបដែលយើងធ្វើហើយក្រុមការងាររបស់យើងគឺយើងធ្វើជាប្រចាំតែម្ដងបាទបាទឥឡូវគឺថ្ងៃមុនយើងដើរលេងជាមួយគ្នាជិះម៉ូតូជាមួយអ្នកជំនួយរបស់លោកគ្រូហើយយើងឆ្លងកាត់ភូមិមួយនៅឡាមហើយលោកគ្រូថាចាប់យើងចូលយើងមានសម្ជាក់ម្នាក់ហើយលោកគ្រូសួរសុខទុក្ខបាទបាទបាទហ្នឹងហើយបាទនេះគឺជាយុទ្ធសាស្ត្ររបស់លោកគ្រូបាទយើងឆ្លងកាត់ផ្ទះរបស់គេសួរសុខទុក្ខគាត់និងអធិដ្ឋានបាទយើងឃើញថាលោកគ្រូដាក់ដៃពីលើនិងអធិដ្ឋានឲ្យគេណាបាទនេះជារបៀបនឹងធ្វើយុទ្ធសាស្ត្រសម្រាប់សួរសុខទុក្ខគេអញ្ចឹងរបៀបដែលយើងសួរសុខទុក្ខយើងរៀបយុទ្ធសាស្ត្រអត់ឲ្យសមាជិកគាត់ចាប់អារម្មណ៍ថាយើងនឹងធ្វើដំណើរឆ្ពោះទៅផ្ទះគាត់ទេចុងកាលយើងចូលទៅថាអូឥឡូវខ្ញុំបានធ្វើដំណើរកាត់ហ្នឹងហើយខ្ញុំក៏ឈៀងចូលនឹកដល់បងហើយអញ្ចឹងខ្ញុំចង់អធិដ្ឋានឲ្យហើយសួរគាត់អំពីការរស់នៅនិយាយលេងក្នុងជាលក្ខណៈប្របីនីខ្មែរយើងរបៀបនិយាយរបៀបខ្មែរយើងទៅកាន់គាត់អញ្ចឹងអាហ្នឹងជារបៀបមួយដែលជួយតាមបទប្រសាទយើងនៅពេលដែលយើងថាខ្ញុំមកសួរសុខទុក្ខគាត់ភ្ញាក់ផ្អើលគាត់មានអារម្មណ៍អត់ស្រួលអញ្ចឹងយើងដោយើងគ្រាន់តែថាខ្ញុំជិះកាត់ទៅហើយខ្ញុំឃើញហើយមានអីឲ្យខ្ញុំអធិដ្ឋានណាជួនកាលពេលខ្លះយើងជិះទៅកាត់ជិះកាត់ផ្ទះគាត់អញ្ចឹងយើងថាខ្ញុំបានជិះកាត់ឥឡូវខ្ញុំមានក្រុមការងារទេពងផឹកខ្វេតោះអាចទៅផឹកខ្វេមួយយើងទៅមួយគ្នាមកមកចុងកាយយើងអត់បាននិយាយអីអំពីលើកទឹកចិត្តក្រុមជំនុំតេតងក្រុមជំនុំអីទេប៉ុន្តែយើងគ្រាន់ទៅញ៉ាំខ្វេមួយគាត់ហើយចប់អញ្ចឹងនេះជារបៀបមួយដែលយើងកុំឲ្យគាត់ចាប់អារម្មណ៍ថាយើងនឹងចង់បញ្ចុះបញ្ចូលគាត់ដែរបាទអូខេប្រហែលលោកគ្រូឡាសំនួរចុងក្រោយមានសំនួរច្រើនប៉ុន្តែប្រហែលសំនួរច្រើនចុងក្រោយបំផុតនេះតើប្រហែល6ឆ្នាំដែលលោកគ្រូជាគ្រូវិលរៀនជំនាន់នៅទីក្រុងប៉ៃប៉ែតលោកគ្រូបាទលោកគ្រូផ្ទាល់បានផ្លាស់ប្ដូរអ្វីខ្លះបាទប្រហែល2ឆ្នាំទី1រដូវដំណជី6ពិតជាផ្លាស់ប្ដូរខ្លាំងពេលឆ្នាំទី1យើងគ្រាន់តែជាអ្នកដឹកនាំម្នាក់យើងចូលមកយើងគិតថាយើងអាចរស់នៅជាមួយនឹងមនុស្ស10នាក់20នាក់ហើយយើងអាចស្គាល់មនុស្សទាំងអស់ហើយរបៀបហ្នឹងយើងគិតថាអូក្រុមជំនុំគាត់គ្រូវង្វៀលទៅសួរសុខទុក្ខអីចឹងប៉ុន្តែពេលឆ្នាំទី2ចូលមកដល់យើងឃើញថាគ្រូវង្វៀលមិនមែនគ្រាន់តែសួរសុខទុក្ខទេត្រូវបង្កើតអ្នកដឹកនាំដើម្បីទៅមុខទៀតអញ្ចឹងការផ្លាស់ប្ដូរចិត្តគំនិត
របៀប អ្នក ដឹកនាំ នឹង មុន ដំបូង យើង សួរ សុខ ទុក្ខ បើសិន មក យើង ដឹកនាំ ក្រុម យនុម យើង សួរ សុខ ទុក្ខ អស់ មួយ ជីវិត យើង នឹង មិន អាច ក្រុម យនុម មិន អាច រីក ចម្រើន បាន ទេ អញ្ចឹង ខ្ញុំ ចាប់ ដើម ឃើញ ថា ហេតុ អី ខ្ញុំ សួរ សុខ ទុក្ខ រហូត អញ្ចឹង ក្រុម យនុម នៅ ប៉ុណ្ណឹង អញ្ចឹង នរណា ជួយ សួរ សុខ ទុក្ខ ខ្ញុំ អញ្ចឹង បង្កើត អ្នក ដឹកនាំ ពេល ខ្ញុំ បង្កើត អ្នក ដឹកនាំ អញ្ចឹង ខ្ញុំ មាន និមិត្ត ថា អ្នក ដឹកនាំ នឹង ជួយ ហើយ គាត់ ជា អ្នក ដែល ដឹកនាំ នឹង ក្រុម យនុម ក្រុម យនុម នេះ ជា របស់ គាត់ ដែរ អញ្ចឹង ខ្ញុំ បង្រៀន គាត់ ហើយ បង្រៀន គាត់ នៅ ឆ្នាំ ទី 3 ហើយ ឲ្យ គាត់ ធ្វើ ទៅ តាម ពន្ធកិច្ច ហើយ ខ្ញុំ ធ្វើ ជាមួយ នឹង គាត់ គាត់ ធ្វើ គ្រប់ ពន្ធកិច្ច ទាំង អស់ យើង បែងចែក ពន្ធកិច្ច បន្ទាប់ ពី គាត់ ធ្វើ មក ឆ្នាំ ឆ្នាំ ទី 4 គឺ គាត់ ខ្ញុំ បង្រៀន គាត់ ឲ្យ ចេះ បង្កើត សិស្ស អញ្ចឹង ពេល ហ្នឹង គាត់ បង្កើត សិស្ស គាត់ មាន ឋាន មាន អី របស់ គាត់ គ្រប់ គ្នា ទាំង អស់ ហើយ ពេល ឆ្នាំ ទី 5 គឺ ជា ឆ្នាំ ដែល ខ្ញុំ ត្រូវ មើល ឲ្យ ឃើញ នៅ រូបភាព ឆ្ងាយ ឆ្ងាយ ព្រម តើ ខ្ញុំ ចង់ បាន ក្រុម យនុម ទៅ ប្រភេទ ណា អញ្ចឹង ខ្ញុំ បង្កើត ពន្ធកិច្ច បន្ថែម អញ្ចឹង ការ ដែល បង្កើត ពន្ធកិច្ច បន្ថែម ពី ព្រោះ យើង មាន អ្នក ដឹកនាំ អញ្ចឹង មូល ហេតុ ដែល បង្កើត ពន្ធកិច្ច បន្ថែម ដើម្បី រក្សា ភ្លើង នៃ ក្រុម យនុម និង សមាជិក ទាំង អស់ នៅ ពេល ដែល គាត់ មាន កិច្ច ការ ធ្វើ គាត់ ជា អំណរ របស់ គាត់ ហើយ គាត់ មាន មោទនភាព អំពី អ្វី ដែល គាត់ ធ្វើ គ្រប់ គ្នា មាន គ្រប់ គ្នា រវល់ ពេល គាត់ រវល់ គាត់ សប្បាយ ជាមួយ នឹង ពន្ធកិច្ច ហើយ ឆ្នាំ ចុង ក្រោយ នេះ ភាគ ច្រើន ខ្ញុំ គ្រាន់ តែ ដើរ មើល ខ្ញុំ អត់ សូវ បាន ធ្វើ ហើយ ខ្ញុំ ដើរ មើល ពន្ធកិច្ច ដល់ ណា ដល់ កម្រិត ណា នៅ កន្លែង ណា ខ្ញុំ គាត់ ដើរ មើល ចង្កាច់ ខ្ញុំ អត់ បាន ផ្ដល់ យោបល់ គាត់ ដើរ ទៅ គាត់ ឃើញ ខ្ញុំ អញ្ចឹង ទៅ គាត់ ស្គាល់ សប្បាយ ចិត្ត គេ អញ្ចឹង ទៅ ហើយ ខ្ញុំ សួរ គាត់ មិន ហើយ ក្រុម យនុម ហើយ ចង្កាច់ ខ្ញុំ ឲ្យ គាត់ ផ្ញើ ខ្ញុំ អត់ ដើរ មើល ខ្ញុំ ឲ្យ គាត់ ផ្ញើ រូបភាព រូបអី តាក់ទង នឹង សកម្មភាព ដែល គាត់ ធ្វើ បាទ មាន ប៉ុណ្ណឹង